មានងារជាជំទាវមែនតែសឹមសូលីកាធ្វើកិច្ចការងារផ្ទះខ្លួនឯងមួយចប់ពូកែទុកដាក់សមជាមេផ្ទះដ៏ល្អមហាជនអ្នកគាំទ្រពិធីការនីល្បីឈ្មោះប្រចាំទូរទស្សន៍បាយ័នសឹមសូលីកាច្បាស់ជាបានជ្រាបមកហើយអំពីជីវិតឯកជនរបស់ពិធីការនីរូបនេះដែលរស់នៅក្នុងជីវិតដ៏សម្បូរបែបគឺអភិជនលើពីនោះពិធីការនីសឹមសូលីកាក៏មានងារជាជំទាវផងដែរក្រោយពីស្វាមីគឺអតីតតារាប្រុសលោកអេងរិទ្ធីបានឡើងតួនាទីសំខាន់សំខាន់ក្នុងជួររដ្ឋាភិបាលនោះជាការពិតណាស់បច្ចុប្បន្នពិធីការនីសឹមសូលីកាបន្តអាជីពសិល្បៈធ្វើជាពិធីការនីដោយដើមទោះបីជាមានងារជាជំទាវក្តីលើពីនោះបើងាកទៅមើលជីវិតក្នុងនាមជាភរិយានិងជាម្ដាយនៅក្នុងគ្រួសារវិញពិធីការនីសឹមសូលីកាក៏ទទួលបានការសរសើរមិនដាច់ពីមាត់ថាគឺពិតជាស្ត្រីមេផ្ទះដ៏ល្អបំផុតពលគឺការងារស្រាលធ្ងន់ក្នុងផ្ទះពិធីការនីរូបនោះធ្វើដោយខ្លួនឯងមិនសូវមានអ្នកបម្រើនោះឡើយជាក់ស្ដែងក្រឡេកទៅមើលផ្ទះសំបែងមិនថាក្នុងទីក្រុងភ្នំពេញឬក៏ផ្ទះលំហែនៅឯខេត្តស្វាយរៀងនោះទេពិធីការនីសឹមសូលីកាគឺរៀបចំយ៉ាងស្អាតមានរបៀបរៀបរយតាំងពីបរិវេណផ្ទះបន្ទប់ទទួលភ្ញៀវបន្ទប់គេងបន្ទប់ទឹកនិងចង្ក្រានបាយជាដើម។